អឺនិយាយពេលមកជួបម្ដងម្ដងនិយាយអត់ចង់កើតទេណាអឺមកឃើញចឹងម្ដងម្ដងមកចង់ស្រក់ទឹកភ្នែកអសំណោះសំណោះថាអឺវ័យប្រហែលបងប្រុសបងប្រុសបងស្រីបងស្រីដែលយើងស្ថិតនៅក្នុងមជ្ឈមវ័យដែលជាវ័យមួយយើងអាចបង្កបង្កើនសង្គមគ្រួសារណារបស់យើងឲ្យរីកចម្រើនពីព្រោះជាតិមួយអាចរីកចម្រើនទៅបានគឺផ្ដើមពីខ្លួនយើងម្នាក់ម្នាក់ហ្នឹងទៅកាលណាយើងបានពង្រឹងខ្លួនយើងអប់រំខ្លួនយើងបានល្អហើយយើងអាចបង្កើតគ្រួសារមួយឲ្យរីកចម្រើនឲ្យល្អគ្រួសារមួយមួយរីកចម្រើនល្អហើយទៅភូមិមួយហ្នឹងវារីកចម្រើនភូមិមួយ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 ហ្នឹងវារីកចម្រើនទៅឃុំហ្នឹងវារីកចម្រើនអាឃុំមួយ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 ហ្នឹងវារីកចម្រើនទៅស្រុកមួយហ្នឹងវារីកចម្រើនអាស្រុកមួយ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 ហ្នឹងវារីកចម្រើនទៅខេត្តទាំងមូលវារីកចម្រើនខេត្តមួយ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 ហ្នឹងវារីកចម្រើនទៅប្រទេសយើងវារីកចម្រើនប៉ុន្តែជាឫសគល់ដំបូងបំផុតគឺផ្ដើមចេញពីខ្លួនយើងគ្រប់គ្នាទាំងបងប្រុសបងស្រីទាំងថ្មាគ្រប់ព្រះអង្គណាយើងផ្ដើមចេញពីខ្លួនយើងម្នាក់ម្នាក់ហើយសំណោះណាយើងអត់បានគិតដល់ម្ដាយឪពុកដែលលោកបង្កើតយើងមកហូរឈាមទាំងធ្លាប់ទាំងធ្លាប់ម្ដាយឪពុកលោកសង្ឃឹមថានៅពេលដែលយើងបង្កើតកូនមកណាអាត្មាមិនធ្លាប់មានកូនទេបែរថាដឹងទឹកចិត្តរបស់គាត់បើអ្នកខ្លះមានកូន2 3អ្នកមិនអីទេចាប់ពី2អ្នកឡើងមិនសូវអីទេសេចក្តីទុកមិនសូវកើតមានខ្លាំងទេតែបើម្ដាយឪពុកដែលមានកូនត្រឹមតែម្នាក់បងកូនតែម្នាក់ប៉ុន្តែម្នាក់មិនដឹងថាអ្នកណានៅក្នុងចំណោមនេះឬអត់ដែលមានម្ដាយឪពុកមានតែយើងមួយណាបងដែលជីវិតរបស់គាត់នឹងគឺផ្ញើលើកូនម្នាក់នឹងទាំងអស់សង្ឃឹមលើកូនបើកូន2 3នាក់បែបមិនសូវកើតទុកខ្លាំងទេតែអ្នកខ្លះកូនមានតែមួយសង្ឃឹមលើកូននឹងជីវិតរបស់គាត់តែយើងបានបំផ្លាញសេចក្តីសង្ឃឹមរបស់លោកអស់យើងមកកើតជាមួយគាត់រស់នៅជាមួយគាត់យើងអត់បានសងសេចក្តីល្អទៅកាន់គាត់ហើយនៅយើងរំលឹកសាដើមមុនយើងមកដល់នេះតើយើងបានសាងអីជាមួយគាត់ខ្លះយើងបានធ្វើល្អជាមួយគាត់បានប្រមាណហើយយើងសាងកម្មមិនល្អជាមួយគាត់ប្រមាណភាកច្រើនយើងចូលមកដល់ទីនេះមិនដឹងថាតើយើងមុននឹងមកដល់កន្លែងនេះយើងបានសាងកម្មអីខ្លះជាមួយគាត់ទេអ្នកខ្លះអាចប្រើពាក្យសម្ដីមិនសមរម្យជេរបចោតនេះថ្មះគាត់អ្នកខ្លះដៃដែលគាត់បកកើតមកសង្ឃឹមតែពេលដែលកូនធំឡើងពេញកម្លាំងដូចនេះយកដៃយកស្មានឹងទៅលីសាយរែកពុនមើលថែរសាចិញ្ចឹមគាត់នៅពេលដែលគាត់ចាស់ជរាមាត់ដែលគាត់បង្កើតមកទុកសម្រាប់បង្ហាត់បង្រៀនយើងឲ្យនិយាយភាសាល្អល្អណាភ្នែកដែលគាត់បង្កើតមកទុកសម្រាប់មើលការខុសត្រូវកិច្ចការធ្ងន់ក្រាលក្តៅជាឈឺជាក្តៅរងាពេលដែលគាត់ចាស់ទៅតែអ្វីដែលលោកសង្ឃឹមត្រូវយើងបំផ្លាញចោលអស់មាត់ដែលគាត់បង្កើតមកសម្រាប់បង្ហាត់បង្រៀនយើងឲ្យទទួលពាក្យល្អល្អយើងនិយាយពាក្យមិនល្អជេរបចោតនេះថ្មះទៅគាត់ដៃជើងដែលគាត់បង្កើតមកទុកសម្រាប់ធ្វើការរស់ស៊ីលីសាច់រែកពុនសំលុយប្រកកាសយើងយកទៅតតធៈវិដំគាត់ទៅវិញណាភ្នែកដែលគាត់បង្កើតមកយើងយកទៅសម្លឹងទៅសម្លក់ដាក់គាត់វិញណានេះម្ដាយឪពុកចុះបើយើងមុននឹងចូលមកទីនេះយើងមានភរិយាហើយយើងមានកូនហើយប្រពន្ធដែលយកយើងមកសង្ឃឹមលើយើងជាប្តីផ្ញើជីវិតលើយើងជាប្តីកូនដែលកើតមកសង្ឃឹមលើយើងជាឪពុកជាបង្គោលគ្រួសារអាត្មាមិនតាន់ដល់និយាយរឿងធំដល់រឿងជាតិទេយើងនិយាយត្រឹមតែខ្លួនយើងនិងសង្គមគ្រួសារយើងតែមួយតូចចុះប្រពន្ធយកយើងមកសង្ឃឹមលើយើងម្ដាយឪពុកបង្កើតយើងមកសង្ឃឹមលើយើងជាតិទាំងមូលសង្ឃឹមលើយើងគ្រប់គ្នាហើយបើយើងធ្លាក់ដល់កម្រិតនេះតែអត់តន់ហួសពេលទេណាអត់តន់ហួសពេលទេព្រោះអាយុរបស់យើងមិនមែនត្រឹមប៉ុណ្ណឹងទេបងប្អូនមកអាត្មាគ្រប់គ្នាពេលយើងចេញទៅវិញពេលវេលាយើងនៅសាងសង្គមគ្រួសារនិងសង្គមជាតិវែងណាស់អ្នកខ្លះនៅសល់ពេល70ឆ្នាំអ្នកខ្លះនៅសល់ពេល60ឆ្នាំណាភាគច្រើនទៅតែ20ជាង30ជាងទេអត់តន់មានអ្នកដល់40ទេមែនទេណានៅទីនេះមានអ្នកដល់40ទេមានអ្នកអាយុ40ទេមើលលើកដៃមើលអ្នក40អត់មានទេណាមានណាអូនៅបន្ទប់ហ្នឹងហើយណាមានដល់60ទៀតឃើញណា50ក៏មាន60ក៏មាន40ក៏មានអញ្ចឹងមានន័យថាវ័យណាក៏ខុសដែរណាក្មេងក៏ខុសវ័យកដាលក៏ខុសវ័យចាស់ក៏ចុះបឋមអវ័យមជ្ឈមអវ័យបច្ឆមអវ័យវ័យទាំង3នេះខុសដូចគ្នាទាំងអស់អញ្ចឹងបានអាត្មាបញ្ជាក់ថាលើโลกនេះគ្មានអ្នកណាម្នាក់ដែលកើតមកគ្មានកំហុសទេហើយកំហុសទាំងនោះมันគួរឲ្យស្អប់ខ្ពើមទេនៅពេលដែលយើងដឹងថាយើងខុសហើយយើងបានអីហ៎បានអីបានកែខ្លួនឡើងវិញបានកែប្រែកំហុសនឹងឡើងវិញតែអ្វីដែលគេស្អប់ខ្ពើមគឺនៅពេលដែលយើងបានប្រព្រឹត្តខុសហើយយើងយ៉ាងម៉េចណាយើងធ្វើខុសបន្តទៅទៀតដោយមិនមានការកែប្រែបាទអញ្ចឹងយើងកំតោចចិត្តថាយើងខុស
ណាគេស្អប់ខ្ពើមយើងទៅវិញខ្លាចគេនិយាយដើមដៀលថ្មាស់ពូចអំបោណាខ្មាស់គេខ្មាស់ឯងមិនចូលក្នុងចំណោមគេកើតក៏មានអារម្មណ៍បែបហ្នឹងថ្មាលើកឧទាហរណ៍ណាទឹកសុទ្ធមួយដបនេះសបកខាងក្រៅយើងដាក់ថាទឹកសុទ្ធឬក៏ឧទាហរណ៍ថាដបទឹកសុទ្ធនេះវាជាទឹកត្រីណាទឹកត្រីមួយដបហើយអសរយើងដាក់ថាទឹកត្រីតែខាងក្រៅនេះយើងចង់ដូរវាក៏ដាក់ថាទឹកត្រីខាងក្នុងគឺនៅទឹកត្រីដដែលយើងដោមកដាក់ថាទឹកខ្មុំផ្អែមឆ្ងាញ់ពិសេសណាដល់ពេលក្នុងដបហ្នឹងវាទឹកត្រីហើយយើងចាក់មកចាក់ទឹកទឹកត្រីនៅក្នុងដបហ្នឹងអសរយើងឆ្លាក់យ៉ាងម៉េចក៏ដោយដាក់ទឹកខ្មុំក៏ដោយដាក់ស្ករសក៏ដោយស្ករថ្នោតក៏ដោយស្ករអំពៅក៏ដោយប៉ុន្តែចាក់មកតើវាផ្អែមដូចអសរដាក់ខាងក្រៅទេអត់ទេណាឆ្លៅអញ្ចឹងល្អណាស់អត់បានយកកាមេរ៉ាយកអីមកទេដោយសារតកង់មកគឺសុំឈប់ហើយណាអញ្ចឹងទៅវាអត់មានអ្នកថតអត់ទាន់រកតកង់ថ្មីបានអញ្ចឹងມັນសំខាន់ខាងក្រៅនេះទេអ្វីដែលសំខាន់ផ្អែមឬប្រៃវានៅអីនៅខាងក្នុងនេះមែនទេណាវានៅខាងក្នុងប៉ុននៅខាងក្នុងអ្វីដែលថ្មចង់បញ្ជាក់មានន័យថាយើងនៅខាងក្រៅនេះយើងធ្លាប់ខុសគេធ្លាប់ដឹងថាបុគ្គលកខុសបុគ្គលខខុសកូនអ្នកនេះអាក្រក់កូនអ្នកនោះអាក្រក់ណាតែគេថានឹងដូចជាអសរនៅខាងក្រៅដបនេះទេអ្វីដែលសំខាន់បំផុតគឺនៅក្នុងខ្លួនយើងនេះណាយើងបានកែប្រែខ្លួនរបស់យើងពីអោនភាពពីភាពអន់ថយនេះពីមោហៈអវិជ្ជាដែលកំពុងតែងងឹតឆឹងជីវិតរបស់យើងពេលនេះប្រៀបឧបមាដូចជាទឹកត្រីអញ្ចឹងបើដឹងថាខ្លួនយើងឥឡូវនេះកំពុងតែស្អុយលោកជំទាវប្រធានដឹកនាំយើងមកកន្លែងនេះម្ដាយឪពុករបស់យើងបញ្ជូនយើងមកកន្លែងនេះទើសដៅសំខាន់គឺដើម្បីឲ្យយើងចាក់ទឹកត្រីចេញពីក្នុងដបលាងដបនឹងឲ្យស្អាតហាត់មើលកុំឲ្យធំក្លិនដាក់ទឹកខ្មុំចូលម្ដងចង់អាសរនៅខាងក្រៅទឹកត្រីក៏ចាក់មកវាផ្អែមដែរមែនទេយ៉ាងណាមិញខ្លួនរបស់យើងអញ្ចឹងដែរកែប្រែខ្លួនរបស់យើងចាប់ប្រើពីពេលនេះទៅលះបង់អវ័យគ្រប់សពបែបយ៉ាងដែលយើងធ្លាប់ប្រព្រឹត្តខុសពីមុនមកអបាយមុខណាស្រីស្រាលបែងពៀលាវាសែហើយថ្មមិនបន្ទោសបងប្អូនទាំងអស់គ្នាទេពេលខ្លះយើងបន្ទោសទៅលើអ្នកប្រព្រឹត្តមិនកើតទេពីព្រោះអីថ្មមិនបន្ទោសបងប្អូនទេពេលខ្លះមកពីបដិបត្តិសង្គមយើងវាបែបហ្នឹងប្អូនបើកមកវចុទូរទស្សន៍គ្រប់ប៉ុស្តិ៍ទាំងអស់មិនដែលផ្សាយទេរឿងអប់រំកំរណាស់ណាបើកមកម៉ោងណាក៏មានស្រីស្រាផឹកឈីវាយដំតត់ភាក់ដូនត្រីសបាយក្អាកកាយរីករាយអត់ដែលមានប្រព័ន្ធអប់រំបានបរិបូរទេមែនទេអត់សូវមានទេມັນត្រឹមតែផ្សាយទូរទស្សន៍បង្វឹកស្មារតីមនុស្សឲ្យខូចប៉ុណ្ណឹងទេនៅគេមិនអស់ចិត្តទេបាទតាមដងផ្លូវនានាបងអូនជិះមើលបងជិះមើលទៅតាមខេត្តក៏ដោយជនបទទីក្រុងកន្លែងឲ្យតែមានផ្សារតូចតែមួយហ្នឹងចាប់ផ្ដើមគេលើកបដាប៉ុណ្ណាណៃដាក់ស្អីខ្លះណាដាក់ដបស្រាដាក់រូបស្រីស្អាតឯអាស្រីស្អាតហ្នឹងដែលដាក់ហូលដាក់ប្រមួងអាវប្របីនៃខ្មែរគេទេនោះខោយដបសិតមែនទេហ្នឹងហើយចឹងធ្វើឲ្យអារម្មណ៍មនុស្សវាដាក់ដាមតែរឿងហ្នឹងរឿងសបាយក្អាកកាយរីករាយផឹកស៊ីស្រីយីអូនបងហ្នឹងវាយដំតាត់ធាក់ជេរបចោលដៀលថ្មាច់ឆ្លុះតោះតែងខ្វែងកំណត់លួចឆាក់ឆក់ណាកាប់ចាក់ចិត្តហ្នឹងគឺសាហាវណាស់ណាប្រេងផ្សៃណាស់ដោយសារអីដោយសារបដិបត្តិជុំវិញខ្លួនយើងយើងឃើញតែអញ្ចឹងហើយបើប្រព័ន្ធអប់រំដូចថ្មអីទៅជួលប៉ុស្តិ៍គេផ្សាយអីណាអ្នកសត្វទូទោះមកពី3ប៉ុស្តិ៍ដែរប៉ណ្ណេះអ្នកថតទេអគ្គនាយកផ្សេងទៅជួលប៉ុស្តិ៍គេផ្សាយគេដាក់ឲ្យម៉ោង4ចិត្តព្រះអាមើមិនទាន់ភ្ញាក់ពីដេកផងគេចេះដាក់ឲ្យទៅណាហើយយើងចេះផ្សាយទៅកុំឲ្យវាអត់ម៉ោងកុំឲ្យវាអត់សោះណាចេះផ្សាយផងព្រោះមានអាមើគេមិនទាន់ភ្ញាក់ពីដេកផងហើយទៅសុំជួលជួលម៉ោង7ព្រោះឯងជួលចង់បានម៉ោង7យប់ចង់បានម៉ោង7ព្រឹកឬចង់បានម៉ោង2ដល់10ថ្ងៃត្រង់គេពងអាហូបបាយហើយចង់បានម៉ោងហ្នឹងមិនបាច់ទៅជួលវាទេវាអត់ដាក់ឲ្យទេណាហើយបើដាក់ឲ្យ10000ដុល្លារអីទៅរកលុយណាឲ្យណាអញ្ចឹងម៉ោងចិត្តភ្លឺអី3 4000ចេះជួលទៅប៉ណ្ណាហ្នឹងមើលបានតែឆ្មាយក៏ដុលអីទេមែនទេអឺណាវាបានដែរបាននិយាយតាគាត់គិតរឿងកតុយលេខរឿងតុងទីនឯដេកលក់អីគាត់ចេះមើលទៅហើយបើថាបងប្អូនអីនេះយើងមិនតន់ភ្ញាក់ពីដីទេពេលហ្នឹងតន់ភ្ញាក់ពីសម្រានទេណាអញ្ចឹងបងវាយរឿងយើងណាស់មកវិញព្រោះពេលវេលាយើងមិនវែងទេអាត្មាសុំពេលវេលាប្រហែលជា20នាទីយ៉ាងយូរព្រោះចង់បានខ្សែអាត់នេះដែរអឺយើងបងវាយមកវិញថាអ្វីដែលសំខាន់វាមិនមែននៅខាងក្រៅនេះទេពេលដែលយើងត្រឡប់ទៅវិញកុំគិតពាក្យអ្នកណានិយាយអីនិយាយចុះអ្វីដែលសំខាន់នៅលើអ្នកណានៅលើខ្លួនយើងខាងក្នុងយើងនេះតើយើងកែប្រែបានហើយឬនៅយើងលះបង់អ្វីដែលយើងធ្លាប់ខុសឆ្គងហើយឬនៅបងបានហើយឬនៅបងអញ្ចឹងខំប្រឹង
ណាព្យាយាមហាត់ពុតលត់ដំអប់រំខ្លួនរបស់យើងឲ្យទៅជាកូនដ៏ល្អឲ្យទៅជាឪពុកគេដ៏ល្អឲ្យទៅជាប្តីគេដ៏ល្អឲ្យទៅជាពលរដ្ឋដ៏ល្អឲ្យទៅជាបិមិត្តដ៏ល្អនៅក្នុងសង្គមស្រុកភូមិខេត្តខណ្ឌរបស់យើងព្យាយាមកែប្រែពីខ្លួនយើងទៅបើយើងមិនអាណិតម្ដាយបងប្អូនណាយើងគូអាណិតខ្លួនយើងយើងមិនអាណិតម្ដាយអាណិតឪពុកអាណិតកូនអាណិតប្រពន្ធទេយើងអាណិតខ្លួនយើងផ្ដើមដំបូងយើងចេះអាណិតចេះស្រឡាញ់ខ្លួនយើងខាងដើមសិនបើខ្លួនយើងយើងមិនចេះស្រឡាញ់ផងណាតើកូនយើងប្រពន្ធយើងម្ដាយឪពុកយើងបងប្អូនយើងយើងសង្ឃឹមអីហើយម្ដាយឪពុកមិនសង្ឃឹមហើយជាតិទាំងមូលនោះសង្ឃឹមអីទៀតណាមិនអាចទេហើយមើលយើងកំឡុងពេញវ័យប៉ុណ្ណេះល្មមយើងអាចជួយកសាងជាតិរបស់យើងបានកសាងគ្រប់គុំគ្រួសារមួយយ៉ាងល្អប្រណិតពីព្រោះជាតិរីកចម្រើនគឺអាស្រ័យលើធនធានមនុស្សហើយធនធានមនុស្សមិនមែនសម្បូរតែមនុស្សទេអាត្មាធ្លាប់បញ្ជាក់ដូចតាហ៊ានធ្វើសឹកសង្គ្រាមអញ្ចឹងមិនមែនប្រកែសំខាន់ជាហ៊ានច្រើនទេតាហ៊ានតិចក៏ដោយឲ្យតែតាហ៊ាននោះចេះយុទ្ធសាស្ត្រមែនទេណាมันសំខាន់លើតាហ៊ានច្រើនយ៉ាងណាមិញប្រទេសយើងដៃប៉ុណ្ណឹងណាប្រជាជនយើងមានប៉ុណ្ណឹងមិនតិចទេសំខាន់ពួកយើងទាំងអស់គ្នាមានចំណេះដឹងនៅក្នុងខ្លួនដំបងបំផុតអាចញ៉ាំងខ្លួនយើងឲ្យរីកចម្រើនជាមុនសិនបើសិនជាយើងមានមនសិការស្រឡាញ់ជាតិបងស្រឡាញ់សាសនាស្រឡាញ់ប្រពៃណីអសរសាស្ត្រភាសាអរិយធម៌វប្បធម៌របស់យើងហើយសំខាន់ណាស់បងប្អូនហើយណាយើងគួរលះបង់អត់តម្លៃទេបងប្អូនមើលបងមើលដែលយើងមកទីនេះតើយើងនៅសល់តម្លៃអីខ្លះមិនមែនអាប់អោនគេឈ្មោះកិត្តិយសតែខ្លួនយើងទេសង្គមគ្រួសារទាំងមូលជាពិសេសគឺម្ដាយឪពុករបស់យើងទៅណាក៏គេនិយាយថាណែកូនអ្នកនឹងចេះមួយចុះពីរលួចឆក់ប្លន់កັບកេងប្រវាញ់ប៉ុនយើងអ្នកមកនេះវាមិនមែនសុទ្ធតែអ្នកប្រព្រឹត្តណាបាត់អូក្រិតហ្នឹងទេភាកច្រើនយើងជាជនរងគ្រោះដែលខ្សែគ្រឿងញៀនមែនទេណាញៀននឹងមិនដឹងថាញៀនអីខ្លះទេអ្នកខ្លះញៀននេះញៀននោះអីថ្មមិនសូវដឹងដឹងញៀនអីខ្លះព្រោះយើងមិនធ្លាប់ញៀនអញ្ចឹងយើងនៅទីនេះសុទ្ធតែជាជនរងគ្រោះណាដែលគួរឲ្យអាណិតអញ្ចឹងយើងប្រឹងធ្វើម៉េចកែខ្លួនយើងឲ្យល្អអាណិតម្ដាយឪពុករបស់យើងអាណិតពូជពងរបស់យើងអ្នកខ្លះម្ដាយឪពុករបស់គាត់ល្អណាស់ណាតែគាត់ផ្លាត់ខ្លួនម្ដងប្រព្រឹត្តខុសធ្វើឲ្យគ្រួសាររបស់គាត់ដែលធ្លាប់ល្អតាំងពីជីដូនជីតារបស់គាត់មកគេដឹងថាគ្រួសារកណែគ្រួសារនឹងតាំងពីជីដូនជីតារបស់គាត់មកមិនដែលគ្រួសារនឹងប្រព្រឹត្តអបាយមុខទេល្អណាស់កំពុងតែសើមិនទាន់ផុតពីមាត់ផងកូនឯងលើសូវគេដាក់ខ្នោះហើយណាគេតឹមតែសើមិនទាន់ផុតពីមាត់ផងនេះតម្លៃម្ដាយឪពុករបស់យើងពេលហ្នឹងសឹងតែស្រក់ឈាមហើយយើងមកនៅទីនេះគាត់នៅផ្ទះមិនដេកស្រួលទេអារម្មណ៍ជាម្ដាយឪពុកបើមិនជឿសួរយាយតាម្ដាយឪពុកដែលជាម្ដាយជាឪពុកគេនៅខាងក្រៅបើមានកូនមកនៅទីនេះគាត់នៅផ្ទះបាយមិនឆ្ងាញ់ដេកមិនលក់បើកូនតែមួយដូចស្មាននិយាយមិញបារម្ភពីកូនកាត់ពីសក់ទុកកូនគ្រប់ពេលវេលាទាំងអស់កូនអញនៅទីហ្នឹងតើហូបស្អែតឬមិនស្អែតកូនអញសក់ទុកយ៉ាងណាឈឺជាក្តៅរងាយ៉ាងណានៅជាមួយគាត់គាត់មើលថែរសាព្រឹកល្ងាចគ្រប់ពេលគ្រប់វេលាយើងគួរកាត់ដល់អារម្មណ៍ពួកគាត់គួរកាត់ដល់អារម្មណ៍គ្រួសារគួរកាត់ដល់គេឈ្មោះកិត្តិយសដំបងឡើយអាត្មាចង់បញ្ជាក់ថាឲ្យតែរៀនកាត់ពីខ្លួនយើងកាត់ពីគ្រួសារមួយសិនចុះនៅពេលដែលគ្រួសារមួយមួយរីកចម្រើនហើយដូចអាត្មាបញ្ជាក់ខាងដើមចឹងជាតិយើងក៏រីកចម្រើនទៅតាមនឹងដែរហើយបើសិនជាយើងមករបៀបអញ្ចេះប៉ុមិនត្រឹមតែមិនជួយជាតិបានទេឥឡូវនេះយើងកំពុងតែធ្វើកំពុងតែជួយកាត់បន្ថយជាតិរបស់យើងនឹងឲ្យរត់តរអីណាភាពអីភាពក្រីក្រភាពលំបាកថែមទៀតព្រោះរដ្ឋមិនចំណាយតិចទេដើម្បីពួកយើងទាំងអស់គ្នាណាមកទីនេះប៉ុន្តែមិនដឹងថាតើវិភាកទានក្នុងមួយគ្រួសារប្រមាណអីប្រមាណដែលមណ្ឌលត្រូវបានកំណត់ទេព្រោះអាត្មាអាចធ្វើកម្មវិធីនេះប៉ុន្តែភាកច្រើនចុះតាមមណ្ឌលនៅតាមខេត្តដូចជាបាត់ដំបងដូចជាអីណាអាចចុះធ្វើតែមួយរយៈនេះអាត្មាហត់ច្រើនហើយសុខភាពខ្លួនឯងក៏មិនស្រួលម្ល៉ោះហើយមកផ្អាកហើយមកមណ្ឌលនេះលើកទី1មកអត់ដែលបានមកមណ្ឌលនេះទេប៉ុន្តែសង្ឃឹមថានៅពេលដែលអាត្មាបានមកម្ដងនេះអាត្មានឹងរកពេលវេលាឱកាសណាមួយជួបបងប្អូនទាំងអស់គ្នាឲ្យមានរយៈពេលវែងយើងដើម្បីបានជួបជុំគ្នាទទួលបទពិសោធន៍ខ្លះល្អល្អក្នុងដំណើរជីវិតរបស់យើងព្រោះយើងមានណារឿងច្រើនដែលត្រូវនិយាយគ្នាដើម្បីកែប្រែជីវិតរបស់យើងអញ្ចឹងយើងផ្ដើមពីខ្លួនយើងកែប្រែខ្លួនយើងទៅលោកអ្នកប្រាជ្ញលោកពោលថាកំណើតកើតជាមនុស្សមើលឲ្យធ្លុះទោះឆ្ងាយចិត្តចេះស្ទាត់ប្រកបពិតគិតការអ្វីបានគ្រប់យ៉ាងមនុស្សល្ងងមិនផ្អើលភ្ញាក់ដោយភ្នែកខ្វាក់ទាំងសងខាងមានរូបគ្មានអ្វីអាងសាងទៀបថោកើតមកខ្លៅពូជមនុស្សតក់ខ្វក់ទៀបកាត់តាមភាពត្រកូលផៅអាក្រក់ល្អសខ្មៅកាត់កូនចៅដល់ដូនតាយើងទៀតឥឡូវជំនាន់យើងប៉ណ្ណឹងបើយើងអត់កែប្រែទេតដល់កូនដល់ចៅយើងជំនាន់ក្រោយទៀតបាទណាចឹងយើងធ្វើម៉េចខំប្រឹងព្យាយាមលះបង់អាត្មាអ្នកមកនិយាយនេះមិនមែនមានន័យថាអាត្មាមកល្អគ្រប់10ទេត្បិតតបួសតាំងពីអាយុ13ឆ្នាំរហូតពេលនេះ35
តែមិនមែនមានន័យថាល្អគ្រប់10ទេដោយថ្មធ្លាប់បញ្ជាក់ថាគ្មានអ្នកណាល្អគ្រប់រឿងទេសត្វតែមានកំហុសដូចគ្នាទាំងអស់គ្រាន់តែសន្តាននៃកំហុសនោះវាខុសខុសគ្នាប៉ុណ្ណោះបងអូនខុសរឿងផ្សេងថ្មខុសរឿងផ្សេងអ្នកដតីទៀតខុសរឿងផ្សេងផ្សេងខុសពីគ្នាទំងន់តោស្រាលតិចច្រើនទៀងគ្នាទៅតាមនៃការប្រព្រឹត្តរបស់យើងម្នាក់ម្នាក់តែបើថាឲ្យគ្មានអ្នកខុសធ្លាប់ខុសតែម្ដងអត់មានទេដូចគាត់និយាយមិញអញ្ចឹងញោមប្រធានមណ្ឌលនិយាយថាម៉េច50ក៏មាន60ក៏មានអាចដល់60ហើយនៅមានខុសទៀតបាទណាអញ្ចឹងបានក្មេងណាចាស់ស្រីឲ្យក្មេងថាក្មេងឥឡូវបបាក់ស្រីបដៅមើលទៅដូចបបាក់មើលអាក្មេងណាដូចក្មេងណាក្មេងថាឲ្យចាស់ណាដូចចាស់ណាដែរណាមានន័យថាវាខុសដូចគ្នាបាទចាស់ឥឡូវចាស់ខ្លះមិនធម្មតាទេបងអូនណាដោយសារសង្គមយើងបង្វក់របៀបអញ្ចឹងអាយុ70ហើយនៅចោលប្រពន្ធកូនណាតរណេះរណោះទៀតល្ងាចឡើងយប់ឡើងអត់មាននឹកឃើញស្រាប់ធေါ်សោធေါ်អីទេអាយុ70ហើយពេលខ្លះនៅក្លឹបបាបៀបនទេបងណាហ្នឹងហើយមកនិយាយជាក់ស្ដែងក្នុងសង្គមរបស់យើងគិតមើលទៅអភ័ព្វរបស់អ្នកផ្សារបើអ្នកស្រែចាប់ពីអាយុ60ឡើង5ជាងគឺគាត់នាំគ្នាកាន់ស្រាក់ដឹកដៃពីអ្នកតាយាយទៅសុំសិលធ្វើបន់ហ្នឹងមែនទេបើអ្នកផ្សារកាលពីក្មេងអ្នកស្រែកាលពីក្មេងបនក៏ធ្វើបាបក៏ធ្វើដល់តែចាស់ទៅគឺចាប់ពីអាយុ60ឡើងដាក់ដៃគ្នាចូលវត្តលេងគិតអីទាំងអស់តែអ្នកផ្សារពីក្មេងរវល់រឿងរៀនពេលវ័យកណ្ដាលរវល់រឿងរកស៊ីដល់តែពេលវ័យចាស់ចុងក្រោយនេះលែងរកស៊ីណាចូលវិវត្តទៅគេអត់មាននឹកឃើញបនទានទៀតកាលពីក្មេងអត់មាននឹកឃើញបនទានហើយដល់ចាស់អត់នឹកឃើញបនទានទេគេគិតថាទ្រព្យសម្បត្តិយើងមានច្រើនជីវិតយើងខ្លីហើយអញ្ចឹងគួរសប្បាយអស់ចិត្តនៅពេលតែចេះហើយអាភ័ព្វណាស់ដល់តែពេលចាស់ដើរលែងរួចអត់បានស្គាល់វត្តស្គាល់លោកទៀតពីព្រោះអីពីព្រោះខ្លួនឯងមិនបានបដោះអពុយល្អនឹងសម្រាប់កូនខ្លួនឯងបានឃើញដល់តែពេលខ្លួនឯងឈឺធ្ងន់ដើរលែងរួចដេកនៅនឹងកាទៀតអាកូនក៏វាមិនចេះនិមន្តលោកមកសូត្រធម៌ឲ្យស្រាប់ដែរវាទៅអញ្ជើញយាយជី3 4នាក់ពីវត្តកោះមកអង្គុយចាំឈរមើលឲ្យដល់ថ្ងៃពេលណាប្រាប់គេពេលហ្នឹងអាភ័ព្វណាស់ណាអញ្ចឹងយើងរៀនញ៉ាំងជីវិតយើងពីអោនភាពទៅកាន់ឧត្តមភាពពីជីវិតអន់ថយពីហើយណជីវិតជីវិតហោកទៀតតរឧត្តមជីវិតជីវិតដល់ឧត្តមទៅជ្រោជីវតសារោជីវិតដែលមានក្លឹមជីវិតដែលមានក្លឹមសម្រាប់ប្អូនជាគរិយវាគឺយើងមានចំណេះដឹងមានគុណវុទ្ធិណាមានកម្មវិជ្ជាគឺយើងមានការងារមានចំណេះដឹងមានចរិយាល្អសុចរិយាមានចិត្តគំនិតមានអរិយាប័ត្រត្រឹមត្រូវទោះបីជាយើងចាញ់ទៅវិញយើងធ្លាប់ប្រព្រឹត្តខុសក៏នៅតែគេត្រូវការយើងដែរដូចថ្មបច្ចៈមិញអញ្ចឹងណាមិនសំខាន់ខាងក្រៅទេគេនិយាយអីនិយាយចោះសំខាន់ក្នុងខ្លួនយើងកែប្រែចាប់ពីពេលនេះតទៅថ្មសង្ឃឹមនឹងជឿជាក់ថាបងប្អូនគ្រប់គ្នាអាចកែប្រែពីភាពខុសឆ្គងរត់រកភាពរីកចម្រើននិងភាពត្រឹមត្រូវបានណាសូមអនុមោទនាហើយមុនបែកគ្នាណាលោកគ្រូសង្ឃឹមថាអាចធ្វើបានទេអាចកែប្រែជីវិតយើងបានទេណាសង្ឃឹមនឹងជឿជាក់ថាកែបានឲ្យទៅជាប្តីគេដ៏ល្អទៅវិញណាអ្នកមិនទាន់មានប្រពន្ធទៅវិញបើយើងកែខ្លួនបានល្អប្រឹងរស៊ី5ឆ្នាំក្រោយឡើងជាអុកញ៉ាឡើងជាអាយដំកំមុំកំមុំរងចាំយើងស្រេចមែនទេអត់ប្រមាទទេសំខាន់គឺកែប្រែខ្លួនយើងខាងដើមសិនណាហើយបើយើងអត់ទាន់កែប្រែខ្លួនយើងគេកុំថាដល់កំមុំទៅតដឹងប្រមាយក៏គេអត់យកដែរឥឡូវនេះមែនទេអឺហ្នឹងហើយអញ្ចឹងយើងប្រឹងកែប្រែខ្លួនយើងឲ្យល្អចាប់ប្រើពីខ្លួនយើងទៅចាប់ពីវិនិតិពេលនេះម៉ោងនេះតទៅកែប្រែខ្លួនយើងឲ្យទៅជាកូនល្អឲ្យទៅជាពលរដ្ឋល្អឲ្យទៅជាប្តីល្អឲ្យទៅជាឪពុកល្អទាំងអស់គ្នាណាឬសីអាងបន្លាការពារខ្លួនប្រាជ្ញាអាងច្បាប់គួនការពារខុសឬសីបៃកុំទំពាំងដោះសាមរគីគ្នារស់ប្រត់គ្នាស្លាប់កែប្រែជីវិតយើងធ្វើយ៉ាងម៉េចឲ្យមានបញ្ញាមានចំណេះដឹងមានកម្មវិជ្ជាមានការងារល្អមានសុចរិយាចិត្តគំនិតល្អណារស់ក្នុងសង្គមឲ្យសមជាមនុស្សយើងរៀនមើលគេបងប្អូនយើងរៀនមើលគេនៅជុំវិញខ្លួនយើងណាយើងមើលទៅលើអុកញ៉ាមើលទៅលើឯកដំមើលទៅលើអ្នកមានលុយចាយមិនអស់ហ្នឹងតើមួយថ្ងៃគេរវល់ដូចយើងឬអត់យើងអ្នកក្ររវល់ដែរមកមើលទៅអ្នកស្រែយាយពីរវល់ជាងគេអ្នកមានទៀតណាប៉ិនរតាំងកោស្រក់ឆ្នាំអត់គ្រប់ទេព្រោះអីពួកគាត់រវល់វាខុសណាធ្វើស្រែហើយប្តីទៅតែប្តីប្រពន្ធទៅតែប្រពន្ធមកមើលតាមអ្នកស្រែថ្ងៃឡើងហូបបាយហើយគាត់អត់មានតខឿលគោទៅជីកដីដាំដោះដំណាំអីទេតាគាត់ទៅកន្លែងទៀមកខ្វែទៅមើលវាយបុកចឹងទៅណាទៅវាយបាល់ចឹងទៅហើយម៉ែរវល់ដែរប៉ះរវល់ញីចចាយឲ្យកូនចឹងទៅអង្គុយប៉និតមើលអាលេខលោតូចឹងទៅណាហ្នឹងហើយអឺម៉ែទៅដែរម៉ែកូនទៅដែរកូនប្តីទៅដែរប្តីយើងរវល់ដែរប៉ះរវល់ខុសណាឯគេអ្នកមានរវល់អត់ពេលដេកដូចគ្នាតែគេអត់មានរវល់លឿងលបែងស្រីស្រាបៀបនទេកំរោះណាស់
ណាគេខំប្រឹងធ្វើការរស់ស៊ីលីសៃរែកពុនសន្សំលុយកាក់ប្រកាសដើម្បីគ្រួសាររបស់គេដើម្បីកូនចៅរបស់គេអញ្ចឹងយើងប្រឹងទាំងអស់គ្នាដើម្បីខ្លួនយើងដើម្បីគ្រួសារយើងដើម្បីសង្គមជាតិយើងទាំងអស់គ្នាប៉ុណ្ណឹងចុះយោងតាមពេលវេលាមកវែងតិចហើយសូមអធិស្ឋានញោមបងប៉ុណ្ណឹងសូមបានបនបានសល់តាមបកស័យកែប្រែខ្លួនយើងទាំងអស់គ្នាចាប់ពីពេលនេះតទៅសង្ឃឹមនឹងជួបគ្នានៅពេលក្រោយទៀតលោកគ្រូនឹងមកម្ដងទៀតនៅពេលណាមួយពីព្រោះមកជួបប៉ុណ្ណេះហើយនឹងមកភាសាទៀតសន្យាតែមិនដឹងថាពេលណាទេបងណាអឺសន្យាតែយើងអត់តាន់កំណត់ថ្ងៃទេកុំឲ្យខុសមាត់ណាអញ្ចឹងប៉ុណ្ណឹងចាំជួបគ្នាថ្ងៃក្រោយសូមផ្ទះដៃទទួលសាទរត្រេកអរ